ហើយយកឈ្នួលមិនដល់ជាមួយទៅអីផ្ទះប្រព័ន្ធសបកក្តាមនឹងផ្ទះវាប្រព័ន្ធសបកក្តាមហ្នឹងបើណាការងារក្នុងផ្ទះពេកបុកហ្នឹងវាហត់អញលាងចានលាងឆ្នាំងបោកផ្ទះជូតផ្ទះហត់ណាស់ថ្ងៃថ្ងៃហ្នឹងគោពាក់វាលមែនអូនប៉ុណ្ណឹងវាមែនម៉ាអូនអូយប៉ុណ្ណឹងឲ្យមិនវាលហ្មងកុំពាក់វាលវាលពេកផ្ទះអងមានកូនប្រុសពាក់អីឲ្យវាជិតជិតតិចទៅលីអូមានណាគេលីអូនេះដូចជាលីអូអាផេកអញ្ចឹងមកលីអូអាផេកហាក់អីបានមកនៅកន្លែងហ្នឹងផេកណាផេកបាក់វាមើលមកអូនយេសូបងណាគេនឹងម៉ៃយកអាអូនមកនៅជាមួយហ្នឹងណាហើយយកឈ្នួលមកនៅជាមួយទៅអីផ្ទះប្រព័ន្ធសបកក្តាមហ្នឹងផ្ទះវាប្រព័ន្ធសបកក្តាមហ្នឹងបើណាការងារក្នុងផ្ទះពេកបុកហ្នឹងវាហត់អញលាងចានលាងឆ្នាំងបោកផ្ទះជូតផ្ទះហត់ណាស់ថ្ងៃថ្ងៃយកមកគាត់បានចលោដៃចលោជើងដែរខ្ញុំមានដឹងប្រវត្តិគេច្បាស់ហើយយកមកនៅជាមួយនឹងដឹងប្រវត្តិច្បាស់ហើយយើងមានស្អីឲ្យគេយកទេកុំមើងងាយគេពេកមើងហើយមិនប្រាប់បាក់គ្នានេះអានេះនិយាយចាំបាច់ឈរពាំងគ្នាធ្វើមើងអញអ្នកដតៃហើយតែយើងតែយកគេមកនៅត្រូវឲ្យប្រាក់ខែអីគេអ่ะតែយកគេមកមិនឲ្យលុយគេហ្មងយើងឲ្យលុយគេទៅពីណាអ្នកចេញលុយឲ្យអូយម៉ែចេញឲ្យក៏បានទៅមុនយកមកវាសួរខ្ញុំសួរអីទៅយកមកឆៅឆៅចឹងហ្មងអូយឥឡូវសួរស្អីបើវាជួបផៃចាំបាច់សួរស្អីទៅបាក់គ្នាមើងនេះវិញមកអូនក៏ពាក់វាលមែនអូនប៉ណ្ណឹងវាមែនម៉ាអ៊ំអូយប៉ណ្ណឹងឲ្យមិនវាលហ្មងកុំពាក់វាលវាលពេកតែអ៊ំមានកូនប្រុសពាក់អីឲ្យវាជិតជិតតិចទៅចាម៉ាអ៊ំតែម៉ាអ៊ំខ្ញុំឃើញដូចកូនប្រុសម៉ាអ៊ំដូចអត់សូវចូលចិត្តខ្ញុំមិនហ្មងទេមិនឲ្យខ្ញុំទៅស្រុកហ្មងឯងម៉ាអ៊ំអូយកុំតែខ្វល់ពីវាអាមួយនឹងគេតែអញ្ចឹងវានៅលើអ៊ំទេស្រាប់តែអ៊ំទេខត់ខំតែធ្វើការទៅចាមកដល់ដំបងនឹងអត់ពេញចិត្តទេស្អប់គេឥឡូវមិនគូដេកអីធូរចុកគ្នាអីគូសម្បើមហ៎ហើយដឹងមិនអាម៉ាយអញអផេកបាទមិនសួរតិចមើលកាត់ពីអញយកអានេះនឹងមកដំបងដល់អត់ពេញចិត្តទេឥឡូវមិនវិញអញឃើញដូចដេកបញ្ចុកស្អីគ្នាសម្បើមហ៎ឯងថៃគ្រាន់ឲ្យឈ្នួលដេកបញ្ចុកមានឈ្នួលហើយគាត់ប្រើអត់បានទេម៉ែអើយគេដឹងតែមានឈ្នួលហើយវាត្រូវការប្រើប៉ុន្តែកុំធ្វើដល់ថ្នាក់នឹងពេកដល់ថ្នាក់ដេកបញ្ចុកគ្នាអញ្ចឹងហើយវាដូចមើលទៅវាអត់សមទេហើយមនុស្សហើយមានសត្វទេឲ្យគេបញ្ចុកមួយខែ200ដែរគាត់ឲ្យប្រើគេប្រើអស់អស់គេអស់ម្លាយទៅថៃចុះឲ្យគេបញ្ចុកដេកឲ្យគេបញ្ចុកវាមិនស្រួលម៉ែបានហើយគេស្រីហែងប្រុសមកដេកបញ្ចុកគ្នាស្អីផ្អែមល្ហែមគៀកកោយអីសម្បើមម៉ែហ្នឹងគេហៅគៀកកោយដែរគាត់បញ្ចុកនេះអើយបានហើយបានហើយល្មមឈប់តែអាចដេកបញ្ចុកនឹងនោះថ្ងៃក្រោយតែអញឃើញដេកបញ្ចុកនេះទៀតអត់បានទេឯរឿងមកគេហើយនេះយ៉ាយកចុះហួយបងតិចហើយយ៉ាមិនដឹងមកកូនអញចូលចាក់ញ៉ាំអានឹងម៉ែឆ្ងាញ់ណាស់ម៉ែជួយសម្រួលការបន្ទោបង់ទប់ស្កាត់ជំងឺទល់លាមកហើយឥឡូវមកយកខ្ញុំអត់សូវមានពេលហាត់ប្រានអញ្ចឹងចូលចាក់ញ៉ាំចុះហួយ3រួចទៀតនឹងច្រើនមិនថាខ្ញុំក្មេងទេម៉ែចាស់ក៏ម៉ែហូបបានដែរអត់ទេចាស់ចាស់ហូបបានដែរបាទនេះសម្រក់ខ្លាញ់បាពោះខ្លាញ់ដើមដៃឯហ្នឹងប្រព័ន្ធរលាយអាហារទប់ស្កាត់ងឺទល់លាមកម៉ែនេះពីថ្ងៃដល់បាត់ជើងម្ដងមកនេះជួយយូរណាស់ម៉ែក៏ប្រមយកឲ្យម៉ែអូនេះគេមាន3រសជាតិមានគេហៅជួយ3រសជាតិមាន3រសជាតិដែរម៉ែណាបាទមានរសជាតិក្រូចណាមិនកាន់អានេះក្រូចបាទអានេះរសជាតិ blueberry ឃើញទេហើយនឹងមានលីឈីអញ្ចឹងយើងញក់ញ៉ាំទៅអូអានេះស្រួលញ៉ាំណាស់ហូបឲ្យណាក៏បានដែរបាទអត់មានប្រហែលទេម៉ែអូស្រួលញ៉ាំណាស់ឥឡូវហ្នឹងហូបគេលក់ដាច់ណាស់ឥឡូវពេញ Facebook ពេញ TikTok ហ្នឹងឥឡូវហ្នឹងអឺហូបហូបហើយហូបហើយបាត់ជើងផងហើយតាំងជួយអញជួយអែមណាអឺមកតែដេកលក់ស្រួលអត់គេលក់ស្រួលតែម៉ែអ៊ំសិនចាំសិនឯងនឹងបើកទៅខ្ញុំតែដាច់អស់ភ្លើងអីប្រហែលព្រោះអីខែហ្នឹងខែក្តៅចាំអ៊ំពីណាគេអូអីក្រុមចុចកណ្ដឹងអ
អញ្ចឹងចាំចុះទៅមើលសិនណាអូនចុះទៅមើលផ្លែណាអត់តន់ចេះរៀបចំស្អីស្រួលបូលស្អាតបាតអីទេនេះអីលីអូវិញណាគេលីអូនេះដូចជាលីអូអាប់ហេកអញ្ចឹងមកលីអូអាប់ហេកហេតុអីបានមកនៅកន្លែងហ្នឹង